ហើយសូមសំភារមានតំណងរួមរួមយើងមកជាជាតិជាតិមកទៅជាតិហើយរួមរួមកម្រងស្មារតីមកនេះជាសុំមួយហើយនាំយកសហគមន៍ ពួកតំបងដើម្បីយុទ្ធធម៌និងសន្តិភាពយុទ្ធធម៌របស់បងប្អូនគឺជាសន្តិភាពរបស់បងប្អូនគឺជាសន្តិភាពរបស់យើងជាយោ